OK មកមើលពីការចេញសេវាចេញសេវាគេមាន3 4ទី1 low surf high surf និង flex surf ឃើញអត់អាមិញហ្នឹងដែលគាត់បាញ់ហ្នឹងគឺជា flex surf មិនមែន high surf ទេ។ High surf មានថាបាញ់សេវាហ្នឹងខ្ពស់ប៉ុន្តែនេះរៀងខ្ពស់ប៉ុន្តែអត់ខ្ពស់ណាស់ណាហើយមានល្បឿនដែលគេហៅថា flex surf។ អញ្ចឹងអាហ្នឹងហានិភ័យនៅពេលដែលយើងដែលអ្នកដែលទទួលសេវាគាត់ត្រៀមរួចរាល់ណាគឺយើងគេទះមកវិញលឿនយើងអត់អាចរកបានទេដូចមិញគ្រាប់មិញហ្នឹងតែប្រសិនបើគេអត់ចាប់អារម្មណ៍យើងបាញ់ទៅគឺផុតយើងបានពងស្រួលឥឡូវមើលគ្រាប់ទី2 nice one។ នេះគេហៅថា flex surf ដែរហើយនៅពេលដែលគាត់ត្រៀមមាក់ខុសគឺធ្លាក់មកខាងក្រោយហ្នឹងអញ្ចឹងគ្រាប់ផ្សេងនឹងលឿនណាឥឡូវគាត់បាញ់គេម្ដងទៀតអានេះគេហៅ low surf។ Low surf មានហានិភ័យដែរប្រសិនបើគេត្រៀមបុកសី so នៅមាន low surf high surf dry surf មួយ flex surf ទាំងអស់មានការចេញសេវាហ្នឹង4របៀប។